សួស្តីពុកម៉ែបងប្អូនបាទសម្រាប់ថ្ងៃនេះគឺ Ampli BL Audio model គឺ 2.5K បាទថ្ងៃនេះគឺខ្ញុំហែកឲ្យមើលគ្រឿងក្នុងបងប្អូនណាបាទនេះតាក់ទងនឹងគ្រឿងក្នុងបាទដុំភ្លើងគឺធំគួរសមបងប្អូនណាបាទនេះខាងក្នុងអានេះគឺតំណវាការពារដាក់ជាមួយនឹងដែកក្របវាលើបាទហើយតាក់ទងនឹង transistor របស់វាគឺ52គ្រាប់កង់ដង់12គ្រាប់កង្ហា4បងប្អូនណា បាទនេះរូបរាងបាទកកូតក្រោយគឺដូចតែអំភ្លីទូទៅដែរបងប្អូនណាអត់មានអីខុសពីគេទេហើយអំភ្លីនេះគឺមានការធានាណាបាទធានាជូន6ខែពេញបងប្អូនណាការធានាមិនមែនធានាតែមាត់ទេណាគឺយើងបិទ sticker ធានាឲ្យនៅលើអំភ្លីឲ្យតែទៅតែម្ដងសម្រាប់បងប្អូនដែលទិញទៅអញ្ចឹងបងប្អូនយកទៅប្រើដោយទំនុកចិត្ត OK តោះតេស្តបន្តិចទៅបាទនេះទាក់ទងនឹងការបើក បាទនេះអេក្រង់មុខបាទវាប្រាប់យើង channel 1និង2ជាមួយនឹងកម្រិតសំឡេងរបស់វា dB ព្រមទាំងកម្ដៅណាដែលវាដាក់មកណា OK អញ្ចឹង ampli នេះសម្រាប់បងប្អូនដែលយកទៅប្រើsub 5ទឹកក100 4គ្រាប់ឬក៏ក125 4គ្រាប់ណាមួយ channel វាយ2គ្រាប់ណែនាំឲ្យលេងតែ2គ្រាប់2គ្រាប់ទេមួយ channel ណាអញ្ចឹងមួយដើមនេះលេងបាន4គ្រាប់ព្រោះ ampli នេះវាលោតបានដល់ត្រឹម4អូមអញ្ចឹងអត់ណែនាំឲ្យបងប្អូនលេងដល់ 6ឬក៏8អីទេណាលេងតែ4 4ទៅបានហើយ100ក100ក៏ដោយក125ក៏ដោយព្រោះអីវាលោតបានត្រឹម4អូមបើសិនជាយើងតលើសពីហ្នឹងគឺវាលើសអូមវាសួរថានៅលឺឯងលឺក៏ប៉ុន្តែគុណភាពសំឡេងវាអត់ដូចនៅអ្វីដែលយើងចង់បានទេ OK តោះស្ដាប់សំឡេងតិចទៅអានេះ sub យើងឲ្យអូមក channel sub មក channel សង់ឯងបងប្អូនដោយសារតែយើងតេស្តតែបាសមួយគូទេ sub មួយសង់មួយសិនណា ចាទ្រុងភេក្តីអោតតោស្ពានយល់ស្នេហ៍ថ្មីសំវិលមានជ័យតាសែនថ្លៃថ្លា Kinayang, beliang tabi, beliang. DJ Christian Naive. បាទតេស្តខ្លីៗជូនប៉ុណ្ណឹងខ្លាំងបងប្អូនអំភ្លីនេះណាបាទសម្រាប់បងប្អូនដែលចង់បានយកទៅប្រើលក្ខណៈគ្រួសារក៏បានលក្ខណៈអាជីវកម្មក៏បានអត់ទាស់ទេបាទតម្លៃល្អមែនទែនជាមួយនឹងតម្លៃណាអំភ្លីណាបាទជាមួយនឹងតម្លៃមួយគ្រឿងត្រឹមតែ350ទេបញ្ជាក់ជូនបងប្អូនណា350មួយគ្រឿងតម្លៃនេះគឺតម្លៃបើកឆាកដបងដោយសារតែនេះគឺជា brand ថ្មីបាទរបស់ប៉ៃប៉ែតថងបាសណាគឺជា brand ថ្មីរបស់ខ្ញុំផ្ទាល់តែម្ដងអញ្ចឹងតម្លៃនេះជាតម្លៃបើកឆាកសម្រាប់បងប្អូនដែលចង់បាន តំណតំណងចូលមកបងប្អូនណាគឺតម្លៃនេះគឺល្អមែនតើជាមួយនឹងគុណភាពអំភ្លីប៉ុណ្ណេះមានការធានាទៀតអញ្ចឹងវាពិសេសពេកហើយអញ្ចឹងសម្រាប់បងប្អូនអ្នកចង់បានប្រើលក្ខណៈគ្រួសារក៏បានឬក៏បែបអាជីវកម្មក៏បានតំណតំណងបានតាមរយៈ Facebook Page ប៉ោយប៉ែតថងបាសឬក៏តាមរយៈលេខ Telegram បាទលេខ015 905និង905ហើយលេខ call មួយខ្សែទៀតគឺលេខ011 24 22 51បាទអរគុណ។